មនុស្សដែលមិនមានចិត្តបរិសុទ្ធគឺបែបនេះឯងដូចពាក្យចាស់ពោលថាឆៃលីខ្លួននេះគេហៅថាជន់កោដកស្លាប់ហើយណាប្រុសតែមើលយូរយូរទៅទើបដឹងថាស្អាតមើលត្រង់ណាឃើញមិនស្អាតហ៎មើលត្រង់នេះអ្នកបំរើទាំងពីរអ្នកឯងនេះឆាប់ចេះឆាយភ្លាមទៅមិនបាច់ចេញទេគ្រាន់តែរឿងប្រុសម្នាក់ក៏ឆាប់ចុះចាញ់ម្ល៉េះកូនកូននេះមិនរាថយដូចមុនទៀតទេយ៉ាងណាក៏គាត់ជាភៀវដែរតែភៀវនេះណាខ្ញុំមិនបានចេញទេត្រូវអត់ធន់ញញឹមទទួលយកគ្រប់ស្ថានភាពចាអ្នកម៉ែថោកមួយថ្ងៃថ្លៃមួយជីវិតរឿងអូនពូកេងកងតែជូនទស្សនានៅលើកញ្ចក់ទូរទស្សន៍ហងមាស HD TV រៀងរាល់ថ្ងៃច័ន្ទហងគារពុធវេលាម៉ោង8ដល់ម៉ោង9យប់និងរះថ្មីហងមាស HD TV វេលាម៉ោង12ដល់ម៉ោង13ថ្ងៃត្រង់